បាទជួយសួរប្រិយមិត្តបាអូតូទាំងអស់គ្នាឯនេះគឺជា Ford Territory ឆ្នាំ2023ចង់ក្រៅតែពី redesign រូបរាងថ្មីទាំងស្រុងក៏ប៉ុន្តែឆ្នាំនេះ Ford បានបោះបច្ចេកវិទ្យាក៏ដូចជាមុខងារមានប្រយោជន៍ចូលទៅក្នុង Territory កាន់តែច្រើនជាងមុនហើយបញ្ញោមរាប់មើលធូរៗទៅគឺអត់ក្រោម20ចំណុចទេអញ្ចឹងនៅក្នុងវីដេអូថ្ងៃហ្នឹងឯបាអូតូនឹងចែកម្លែកតាក់ទងជាមួយនឹងមុខងារមានប្រយោជន៍របស់ Territory នេះថាតើយើងប្រើវានៅពេលណាខ្លះហើយវាមានប្រយោជន៍នៅពេលណាខ្លះ So stay tuned មើលវីដេអូមួយនេះឲ្យដល់ចប់ទាំងអស់គ្នាโอเคអញ្ចឹងចំណុចដំបូងឯដែលយើងត្រូវនិយាយមុនគេគឺតាក់ទងជាមួយនឹង Smart Key មួយនេះអញ្ចឹង Smart Key នេះគឺយើងអាចប្រើវាដើម្បីបញ្ជាលើគ្រប់ក្រោយបានជាពិសេសគឺសម្រាប់នារីអ្នកដែលគាត់ចូលចិត្ត shopping ណាត្រូវការកាន់អីវ៉ាន់ពេញដៃលវលដៃកាន់អីវ៉ាន់អីគឺលែងពិបាកដូចមុនហើយដោយសារតែ Territory 2023នេះគឺយើងមាន sensor កាវៀសក្រោមជើងយើងគ្រាន់តែកាវៀសជើងមកវាលើគ្រប់ក្រោយនឹងស្រួលចេញចូលដាក់អីវ៉ាន់កាន់តែងាយស្រួលជាងមុនโอเคអញ្ចឹង Territory នេះក្រៅតែពី redesign រូបរាងថ្មីយើងទទួលបានរឿងថ្មីសំឡាញ់ប៉ាណាថ្មីជាមួយនឹងជាគៀងមុខក្រោយនេះគឺជាប្រភេទ 3D LED ជាពិសេស daytime running light នេះគឺ redesign ថ្មីទាំងស្រុងហើយ mode របស់វាគឺអត់ចាញ់ Ford Mustang ដែលជា Land Sport ទេក៏ប៉ុន្តែខ្ញុំចង់បន្ថែមមួយចំណុចទៀតទៅលើ feature នៅខាងក្រៅនេះគឺតាក់ទងជាមួយនឹងជាគៀងខាងមុខរបស់វា Ford LED ជាគៀងខាងមុខនេះគឺអភិវឌ្ឍចេញពីក្រុមហ៊ុន Ford ផ្ទាល់ហ្មងអញ្ចឹងតាក់ទងជាមួយនឹងជាគៀងខាងមុខនេះគឺវាមានមុខងារឆ្លាតវាចេះបិទបើកអូតូតម្លើងតម្លាក់កម្ពស់អូតូទៅតាមស្ថានភាពផ្លូវជាពិសេសគឺមានមុខងារតម្លើងតម្លាក់ Fast Code អូតូឈប់មកជាមួយស្រាប់មកហើយតាក់ទងជាមួយនឹងជាគៀងខាងមុខនេះដែរវាក៏ឆ្លាតដែរវាមានចំណុចពិសេសមួយគឺនៅពេលដែលយើងបត់ចង្កូតអញ្ចឹងនៅពេលដែលយើងបត់ឆ្វេងវាភ្លឺខាងឆ្វេងយើងបត់ស្ដាំវាភ្លឺខាងស្ដាំអញ្ចឹងគឺវាជួយបន្ថែមវាជួយបំភ្លឺផ្លូវនៅពេលដែលយើងត្រូវការបត់ផ្លូវកាយឬមួយក៏បត់ផ្លូវកោងបើសិនជាយើងមើលទៅលើរូបរាងខាងក្រៅមួយជុំ Territory នេះវាគឺជាប្រភេទឡាន SUV ដែលប្រើនៅក្នុងក្រុងតែមិនមែនមានន័យថាចេញក្រៅក្រុងអត់បានទេដោយជាក់ស្ដែងគឺវាមាន roof rack ឬមួយក៏កាំងលើខាងលើដំបូលនេះនៅពេលដែលយើងទៅបោះតង់ឬមួយក៏ទៅធ្វើដំណើរផ្សងព្រេងក្នុងព្រៃគឺយើងអាចបោះតង់នៅខាងលើនឹងបានអញ្ចឹងខ្លះៗពីផ្នែកខាងក្រៅចុះបើសិនជានៅខាងក្នុងវិញថាតើ Territory នេះមានមុខងារមានប្រយោជន៍អីខ្លះតោះទៅឆែកមើលទៅបងប្អូនគ្នាអូខេប្រិយមិត្តទាំងអស់គ្នាអញ្ចឹងចូលមកដល់ខាងក្នុងនេះរបស់មួយដែលយើងត្រូវការប្រើឲ្យវាមានប្រយោជន៍ហ្នឹងគឺឆ្នាំងសាកអត់ខ្សែកន្លែងនេះគឺមាន wireless charge មួយដែលយើងអាចសាក smartphone របស់យើងបានក្រៅតែពីហ្នឹងវាក៏មានហ៊ុនសាក USB A ជាមួយនឹង USB C ដែរនេះនៅខាងក្រោមនេះបើយើងនិយាយតាក់ទងជាមួយនឹងផ្នែក comfort ឬមួយក៏ផាសុខភាពវិញ Territory 2023នេះគឺវាបំពាក់មកជាមួយនឹងកៅអីស្បែកហើយវាក៏ជាប្រភេទកៅអី electronic ដែរតែមានពីរចំណុចដែរវាលើសឡាន SUV ផ្សេងដែលតម្លៃប្រហែលគ្នាណាទីមួយគឺតាក់ទងជាមួយនឹង lumbar support យើងអាចសេរកន្លែងកោចង្កេះរបស់យើងបានហើយមួយទៀតគឺវាមានកន្លែងសេរកន្លែងកោផ្លូវរបស់យើងយើងអាចលើកកម្ពស់វាឡើងចុះបានជាមួយគ្នានឹងដែរខ្ញុំគិតថាបើសិនជា lan SUV ផ្សេងគេគិតគូរទៅលើមួយចំណុចរឿងហ្នឹងតិចតួចទេក៏ប៉ុន្តែខ្ញុំសង្ឃឹមថាមានដូចទៅនឹង Territory 2023គឺអាចលើកកម្ពស់ហ្នឹងបានខ្ពស់ខ្លាំងមែនទែនដូច Territory នេះអញ្ចឹងនៅពេលដែលយើងលើកកៅអីនេះខ្ពស់មកអស់មកគឺយើងមានអារម្មណ៍ថាស្រួលមើលផ្លូវឆ្លាស់មុខឆ្លាស់មាត់មែនទែនមើលខ្ពស់ខ្លាំងណាស់ខ្ញុំ surprise មែនទែនហើយមួយទៀតតាក់ទងជាមួយនឹងកៅអីនេះដើម្បីកុំឲ្យវាទើសជើងគឺគេទូទាត់មកវិញជាមួយនឹងចកោតទម្រង់អសរ D អញ្ចឹងចកោតទម្រង់អសរ D នេះអត្ថប្រយោជន៍របស់វាគឺបវលមកអត់ទើសជើងទេហើយវាក៏ធ្វើឲ្យឡានមួយនេះមើលទៅ modern ទាន់សម័យដែរនៅលើចកោតនេះក៏យើងមានប៊ូតុង shortcut មួយចំនួនដែលយើងត្រូវការប្រើចាំបាច់ប្រចាំថ្ងៃក៏ប៉ុន្តែអ្វីដែលជាចំណុចមួយដែលខ្ញុំចាប់អារម្មណ៍បន្ទាប់ពីខ្ញុំបានតេស្តវាពីពេញមកដល់កំពង់សោមចកោតនេះក្រៅតែពីវាជាចកោត electronic ដែលធូរស្រួលបវលខ្ញុំសូមហៅវាមកបែរទៀតថាជាប្រភេទ adaptive steering ចុះ
អញ្ចឹងចកោតនេះគឺវាឆ្លាតវាចេះបត់បែនទៅតាមស្ថានភាពផ្លូវនៅពេលដែលយើងបើកជឺតវាធូរស្រួលប្រវល់មែនទែនឃើញទេប្រវល់ទៅដៃមួយចំហៀងក៏បានដែរតែនៅពេលដែលយើងបើកលឿននៅក្នុងល្បឿនប្រហែលជា100ឬក៏110គីឡូម៉ែត្រក្នុងមួយម៉ោងចកោតហ្នឹងគឺវាចេះរត់បន្តឹងហ្មងដើម្បីកុំឲ្យយើងញាក់ចកោតទៅឡានរបស់យើងរេចកោតព្រះផ្ដាស់អញ្ចឹងចំណុចមួយនេះគឺសុវត្ថិភាពហើយចង់បញ្ជាក់ផងអ្នកដែលទៅតេស្តទ្រីនៅក្នុង showroom បាត់វិសោធន៍ក្នុងដំបងឃើញចកោតតឹងអីកុំច្រឡំឡានអត់ខូចទេការពិតវាឆ្លាតហើយចំណុចពិសេសមួយទៀតរបស់កៅអីនេះណាគឺវាជាប្រភេទកៅអី ventilated sheet អញ្ចឹងវាមានរន្ធដែលបញ្ចេញខ្យល់ត្រជាក់បានអញ្ចឹងល្អវាមាន3កម្រិត1 2 3យើងបើកតាមផ្លូវអីយើងអត់បារម្ភថាក្តៅខ្នងទេបើកបត់ត្រជាក់ខ្នងស្រួលបើយើងបកមកផ្នែកម៉ាស៊ីនត្រជាក់វិញអញ្ចឹងម៉ាស៊ីនត្រជាក់នៅខាងមុខនេះគឺជាប្រភេទ dual zone AC system ដែលយើងអាចកំណត់សីតុណ្ហភាពផ្សេងគ្នារវាងអ្នកដែលនឹងអង្គុយខាងមុខសងខាងនេះហើយមិនមែនតែកៅអីខាងមុខទេសូម្បីតែកៅអីនៅខាងក្រោយនឹងក៏ comfort ដែរដោយសារតែអ្នកអង្គុយខាងក្រោយចំណុចទី1 territory 2023នេះវាធំជាងមុនវាទលាជាងមុនហើយវាវែងជាងមុនអញ្ចឹងនៅសល់ space ដាក់ជើងបានច្រើនហើយវាក៏មានរន្ធម៉ាស៊ីនត្រជាក់ដូចទៅនឹងខាងមុខដែរនិយាយទៅ comfort ហើយចង់បញ្ជាក់ថាភ្ជាប់មកជាមួយនឹងម៉ាស៊ីនត្រជាក់នេះដែរវាក៏ភ្ជាប់មកជាមួយនឹងមុខធៀបបន្សុទ្ធខ្យល់ពុលកម្រិត PM 2.5 នៅក្នុងនឹងស្រាប់ទៀតហើយសម្រាប់ Territory 2023នេះតំបោផាណូរ៉ាមីរបស់វានឹងគឺលាតធំយើងអាចបើកបាន2កលៈទី1យើងអាចបើកឲ្យមានពលឺចូលនៅក្នុងឡានបានហើយទី2យើងអាចបើកចំហឲ្យខ្យល់ធម្មជាតិចូលនៅក្នុងឡានតែម្ដងឥឡូវយើងបកមករឿងធំវិញសម្រាប់ការ update ធំទៅលើ Territory 2023នេះគឺអេក្រង់ផ្លោះនេះនិងកដារនេះគឺជាអេក្រង់ Touch ធំហុងរបស់វា12 inch អេក្រង់នេះដែរគឺយើងអាចភ្ជាប់វាជាមួយនឹង Android Auto ឬមួយក៏ Apple CarPlay ដោយអត់ចាំបាច់មានខ្សែទេគឺ wireless យោមកអញ្ចឹងគឺយើងអាចប្រើ app ឬមួយក៏យើងមើល map play music ឬមួយក៏ប្រើ internet នៅលើអេក្រង់នេះផ្ទាល់តែម្ដងហើយយើងបកមកកុងទ័រ digital នេះវិញទំហំរបស់វាគឺ 12.3 inch ហើយយើងអាចដូរវាបាន2 mode ទី1គឺ classic mode ហើយទី2គឺ sport mode សម្រាប់កុងទ័រនេះដែរគឺវាដើរតួនាទីក្នុងការបង្ហាញសញ្ញាជូនដំណឹងផ្សេងៗនៅខាងក្នុងនឹងផ្ទាល់តែម្ដងអញ្ចឹងរបស់សំខាន់មួយទៀតដែលយើងត្រូវការប្រើវារាល់ថ្ងៃហ្នឹងគឺតាក់ទងជាមួយនឹងកាមេរ៉ា360 degree កាមេរ៉ាមួយនេះដែរគឺយើងអាចមើលវាបាន2 mode ទី1គឺយើងអាចមើលជាលក្ខណៈ 2D យើងមើលវាមកជុំឡានហើយយើងអាចមើលជាលក្ខណៈ bird's eye view មើលពីលើមេឃមកបានហើយមួយទៀតគឺយើងអាចមើលជាលក្ខណៈ 3D យើងអាចចាប់ប្រវល់ឡានយើងបានដូចនៅក្នុង game អញ្ចឹងតាក់ទងជាមួយនឹងកញ្ចក់ទាំង4របស់ Territory នេះក្រៅទៅពីយើងអាចចុចបញ្ជាវា auto បានទាំង4ហើយវាឆ្លាតដែរនៅពេលដែលមានមេឃភ្លៀងគឺវាចេះលើកឡើងដោយ auto ស្វ័យប្រវត្តិខ្លួនឯងហ្មងនៅខាងក្នុងនេះដែរក៏យើងទទួលបាន speaker ចំនួន8គ្រាប់ដែរដើម្បី play music អញ្ចឹងជារួមមកវិញតាក់ទងជាមួយនឹងការ decor នៅខាងក្នុងរបស់ Territory 2023នេះគឺវា decor មកបែប premium ប្រណិតហ្មងគឺស្រូបដោយស្បែកគ្រប់កន្លែងតាំងពីនៅលើតាប់ឡូនៅលើដៃចកោតស្បែកពុកក៏ដូចជានៅលើដៃទ្វារក៏ប៉ុន្តែចំណុចមួយទៀតដែលខ្ញុំជឿជាក់ថាជាពិសេសគឺអ្នកបងបងដែលគាត់វ័យរៀងចំណាស់ណាគាត់ចូលចិត្តនឹងគឺនេះ decor មកជាមួយនឹងឈើប្រណិតអញ្ចឹងធ្វើឲ្យយើង feeling ថាឡានមួយហ្នឹងគឺ premium ហ្មងតោះអញ្ចឹងដោយសារតែខ្ញុំបាននិយាយច្រើនណាស់ហើយតាក់ទងជាមួយនឹងមុខងារដែលមានប្រយោជន៍ជើងត្រូវការប្រើប្រចាំថ្ងៃចុះតាក់ទងជាមួយនឹងសមត្ថភាពរបស់ Territory 2023ហ្នឹងមិនដែរយើងទៅតេស្តទាំងអស់អញ្ចឹងនៅពេលដែលយើងចូលមកដល់កាន់ស្កូតបើ Territory ដំបូងខ្ញុំធានាថាប្រិយមិត្តទាំងអស់គ្នាប្រកាសជាចាប់អារម្មណ៍ជាមួយនឹងប៊ូតុងប្រវល់ដូរលេខនេះអូខេហើយវាថាជា Rotary E-shifter ពីមុនមកយើងធ្លាប់តែបើកជាមួយនឹងចង្កឹះលេខអូតូធម្មតាតែដល់ពេលដូរមកប្រើប៊ូតុងនេះអាចថាជាអារម្មណ៍មួយដែលប្លែកបទពិសោធន៍ថ្មីក៏ប៉ុន្តែអីដែលសំខាន់ហ្នឹងវាស្រួលប្រើជាងមុនប្រវល់មកចូលលេខហ្មង
ហើយឆ្លើយតបទៅនឹងសំណួរមួយទៀតប្រិយមិត្តទាំងអស់គ្នាភាគច្រើនក៏សួរថាដាក់ប៊ូតុងអញ្ចឹងតិចលោច្រឡំណាគ្មានកូនក្មេងច្រឡំបើលេងអីនៅពេលដែលកំពុងបើកតាមផ្លូវតិចគ្រូធ្នាក់ខូចប្រអប់លេខអីអញ្ចឹងទៅអញ្ចឹងតាក់ទងជាមួយនឹង Rotary E-Scooter នេះខ្ញុំបានតេសវារួចហើយទោះបីជាយើងបើកតាមផ្លូវអញ្ចឹងយើងចង់ប្រវល់វាថយក្រោយវិញក៏ដោយវាចូលត្រឹមតែលេខ N ទេវាអត់ចូលដល់លេខ O ឬមួយក៏ P ទេអញ្ចឹងអត់បារម្ភថាខូចទៅដល់ប្រអប់លេខទេអញ្ចឹងការ design កន្លែងនេះគឺឆ្លាតហើយមកទៀតភ្ជាប់មកជាមួយនឹង Rotary E-Scooter នេះឡានមួយនេះគឺហត់ដោយប្រអប់លេខ7វា Auto DCT អញ្ចឹងដោយដែលអ្នកដែលគាត់ធ្លាប់ប្រើឡានគាត់ដឹងហើយប្រអប់លេខដែលប្រើជាមួយនឹងអំប្រយាព្រោះឬមួយក៏ DCT នេះគឺវាចូលលេខលឿនហើយ smoothបើសិនជានិយាយតាក់ទងជាមួយនឹងកម្លាំងម៉ាស៊ីនវិញ Rotary នេះក៏បំពាក់មកជាមួយនឹងម៉ាស៊ីន4សីឡាំង EcoBoost 1.5 លីត្រវាអាចផ្ទុកកម្លាំងសេះបាន 163 PS ជាមួយនឹងកម្លាំងរមួល 250 Newton Metre អញ្ចឹងសម្រាប់ម៉ាស៊ីនប៉ុណ្ណឹងបើសិនជាយើងនិយាយទៅលើការបើកនៅក្នុងក្រុងវាប្រកាសជាស្ទុះហើយហើយក៏ល្អដែរសម្រាប់ការបើកផ្លូវលាតនៅពេលដែលយើងបើកទៅខេត្តឬមួយក៏ទៅណាឆ្ងាយជាពិសេសAdva Auto សូមបើកបងកញ្ចក់បន្តិចតាក់ទងជាមួយនឹងម៉ាស៊ីន EcoBoost ដោយសារតែហ្នឹងវាគឺជាចំណុចពិសេសមួយរបស់ឡាន Ford ដែរណាម៉ាស៊ីន EcoBoost គឺជាម៉ាស៊ីនមួយដែលវាគេផលិតមកវាបញ្ចេញជាតិពុលតិចហើយវាស៊ីសាំងតិចជា Standard សម្រាប់ Territory 2023នេះ100គីឡូវាស៊ីខ្ទង់6ទៅ7លីត្រទេហើយប្រិយមិត្តទាំងអស់គ្នាគឺស្រួលមែនតើនៅពេលដែលយើងមើលនៅក្នុង Counter Digital នេះគឺយើងឃើញ Estimate ហ្មងគឺវាគណនាប៉ាន់ស្មានថាតើ100គីឡូស៊ីប្រមាណលីត្រយើងអាចមើលជាក់ស្ដែងនៅក្នុងហ្នឹងបាទហើយមួយទៀតតាក់ទងជាមួយនឹង driving mode វិញខ្ញុំ surprise ដែលដោយសារតាមទៅលើឡាន SUV ផ្សេងយើងមានតែ3 driving mode ទេក៏មិនដែរសម្រាប់នៅលើ Territory 2023មានរហូតទៅដល់4យើងមាន normal eco sport ហើយមួយទៀតគឺ mountain អញ្ចឹង normal ហ្នឹងយើងបើកផ្លូវលាតទូទៅអញ្ចឹង eco គឺវាល្អសំសំសាំងសម្រាប់ផ្លូវស្ទះនៅក្នុងក្រុងហើយ sport ហ្នឹងសម្រាប់អ្នកដែលគាត់ចូលចិត្តបើកឡានស្ទូបលឿនជាពិសេសសម្រាប់ការវ៉ាជែងហើយ mountain ដូចដែរខ្ញុំបច្ចៈពីខាងដើមអញ្ចឹងថាឡានមួយនេះឡានប្រើនៅក្នុងក្រុងក៏ប៉ុន្តែមិនមានន័យថាវាចេញក្រៅក្រុងអត់បានទេ mountain mode ហ្នឹងគឺវាប្រើសម្រាប់នៅលើផ្លូវដែលពិបាកល្មមៗឬមួយក៏ off road អីបន្តិចបន្តួចគឺដាក់ទៅគឺស៊ីភ័យហ្មងអូខេអញ្ចឹងបើនិយាយរឿង comfortable ជើងក្រោមសម្រួលមួយដែលប្រិយមិត្តក៏សួរច្រើនថាតើជើងក្រោមមិនដែរអញ្ចឹង Territory 2023នេះជើងក្រោមរបស់វាគឺ high end ហ្មងខាងមុខបបប្រើជាមួយនឹង slab ជួរភ្លោះ double visible ហើយខាងក្រោយផ្បាតេលីង suspension អញ្ចឹងមិនថាបើកទៅលើផ្លូវលាតឬមួយក៏ផ្លូវអាដាក់ដុសផ្លូវអត់ដូចស្មើទេជើងក្រោមនឹងវាបត់បែនបានល្អទប់លំនឹងល្អនៅលើផ្លូវកោងហើយជាពិសេសហ្នឹងអីដែលសំខាន់គឺវាកាត់បន្ថយអលក្ខណៈជើងក្រោមនឹងហត់ទៅ smoothអញ្ចឹងកន្លែងនេះក៏ជាចំណុចមួយដែលជួយទៅដល់ផាសុខភាពនៅពេលដែលយើងបើកតាមផ្លូវដែរអូខេអញ្ចឹងតាក់ទងជាមួយនឹងការបើកបរតាមផ្លូវនេះយើងក៏មានមុខងារមួយដែលល្អណាគឺ Auto Hold អញ្ចឹងសម្រាប់ការបើកក្នុងក្រុងស្ទះផ្លូវអីគឺឡាននឹងជួយអប់រាំងយើងអូតូបន្តិចមកនៅពេលដែលយើងដាក់ Auto Hold ហើយក្រៅពីហ្នឹងដែរសម្រាប់ Territory នេះវាមាន Frank Light Electronic អញ្ចឹងល្អសម្រាប់ការយើងចោតនៅលើផ្លូវដែលមានចំណោទអីដែរពិសេសហ្នឹងគឺប្រាំងដៃនឹងគឺវាចេះផ្ដាច់ខ្លួនឯងនៅពេលដែលយើងជន់ gear ទៅមុខក៏ប៉ុន្តែចង់បញ្ជាក់បន្តិចប្រិយមិត្តទាំងអស់គ្នាតើតើជាមួយនឹងប្រាំងដៃនឹងតោះយើងពាក់ខ្សែក្រវ៉ាត់បានវាផ្ដាច់ឲ្យយើងអូតូបើមិនអញ្ចឹងទេយើងជន់ទៅវានៅតែជាប់ប្រាំងដៃអញ្ចឹងហើយតើតើជាមួយនឹងប៊ូតុងប្រវល់លេខនេះដែរក្រៅតពីវាជា experience ថ្មីទៅក្នុងការបើកបោះក៏ប៉ុន្តែវាជួយឲ្យឡានមួយនេះមើលទៅនៅខាងក្នុង interior នឹងគឺ clean ហើយវាទលាជាងមុនដូចជាក់ស្ដែងគឺ self space យើងនៅសល់កន្លែងអាចដាក់ឥវ៉ាន់បានច្រើនមែនតើយើងមានកន្លែងនេះយើងមានកន្លែងដាក់ឥវ៉ាន់នៅកន្លែងនេះនិយាយទៅ niceThank you.
្ចឹងរឿង performance ហ្នឹងវាគឺជារឿងមួយតែក៏ប៉ុន្តែអ្នកដែលទិញឡាននៅពេលបច្ចុប្បន្នហ្នឹងគឺគាត់គិតគូរច្រើនទៅលើរឿងផ្នែកប្រព័ន្ធសុវត្ថិភាពគាត់ចង់បានឲ្យឡានហ្នឹងគឺមាន safety system ហ្នឹងច្រើនអញ្ចឹង territory នេះគឺបំពេញបំណងអ្នកដែលចង់ទិញឡានហ្នឹងអញ្ចឹងមុខងារមួយដែលយើងត្រូវការប្រើច្រើនមែនទែននៅពេលដែលយើងទៅផ្លូវឆ្ងាយឬមួយក៏ទៅខេត្តគឺតាក់ទងជាមួយហ្នឹង adaptive cruise control with stop and go and lane centering អញ្ចឹងយើងអាចកំណត់ល្បឿនឡានរបស់យើងហ្នឹងស្វ័យប្រវត្តិទៅតាមឡានខាងមុខគេបថយយើងបថយគេឈប់យើងក៏ឈប់ដែរហើយក៏មានមុខងារជួយរក្សាឡានហ្នឹងឲ្យហត់ចំកណ្ដាលកន្លងដែរហើយមួយទៀតតាក់ទងជាមួយនឹងមុខងាររក្សាកម្រិតសុវត្ថិភាពគឺយើងអាចដាក់បានពី1ឡានរហូតដល់4ឡានដើម្បីកុំឲ្យឡានរបស់យើងទៅគៀកជាមួយនឹងឡានរបស់គេខ្លាំងពេកហើយតាក់ទងជាមួយនឹងចំណុចមួយហ្នឹងដែរ Eva Auto គឺ recommend ឲ្យប្រិយមិត្តទាំងអស់គ្នាប្រើជាមួយនឹងមុខងារ Adaptive Cruise Control ដែលសារថាវាជួយសំសាំងឡានយើងរត់ថេម៉ាស៊ីនរត់ smooth វាស៊ីសាំងកាន់តែតិចជាងមុនហើយមុខងារមួយទៀតដែលខ្ញុំបានតេសហើយវាធ្វើការល្អ accurate មែនតើគឺតាក់ទងជាមួយនឹងបច្ចេកវិទ្យាជំនួយទៅលើការ shot auto ទាំងទម្រង់ SOP ក៏ដូចជាទម្រង់ SOT ហើយក៏មានចុញពីចំណត់ auto ដែរក៏ប៉ុន្តែសម្រាប់ Territory 2023នេះអីដែល update ហ្នឹងគឺយើងអត់ចាំបាច់ចុចប៊ូតុង parking access ជាប់ដោយការពីចំណត់មុនទេយើងប្រឡែងដៃចោលដំណើរការមុខងារហ្នឹងហើយឡានវាចេះសេរីចកូតវាចេះជន់ frang វាចេះដូរលេខជន់ gas មកជាប់ខ្លួនឯងហ្មងនៅពេលដែលយើងចូលចតទម្រង់ SOT អីដែលខ្ញុំ surprise ហ្នឹងគឺវាចូលមកនៅកណ្ដាលប្រអប់ហ្នឹងហ្មងកន្លែងហ្នឹងគឺវាធ្វើការល្អមែនតើហើយខ្ញុំមកជាមួយគ្នានឹងដែរ Territory វាឆ្លាតចឹងដោយសារតែវាមាន sensor មកជុំខ្លួនវាហ្នឹង12គ្រាប់ខាងមុខ6ខាងក្រោយ6ដើម្បីជំនួយទៅលើការចូលចតក៏ដូចជាការបើកបរនៅក្នុងកន្លែងចៀតអូខេប្រិយមិត្តទាំងអស់គ្នាហើយប្រិយមិត្តប្រហែលជាបានឃើញហើយតាក់ទងជាមួយនឹងកាមេរ៉ាដែលមាននៅសងខាងកញ្ចក់នេះកាមេរ៉ានេះក្រៅតែពីដំណើរការទៅលើមុខងារ360ដឺក្រេក៏ប៉ុន្តែវាមានទួនាទីមួយទៀតគឺចាប់សញ្ញាកន្លងផ្លូវអញ្ចឹងនៅពេលដែលយើងបើកតាមផ្លូវឡានវានឹងចាប់សញ្ញាកន្លងបើយើងបើកឡានចេញក្រៅកន្លងវានឹងឲ្យដំណឹងឲ្យយើងដឹងថាឡានរបស់យើងនឹងចេញក្រៅកន្លងហើយជាមួយគ្នានឹងដែរសម្រាប់ឡាននេះក៏មាន sensor បណ្ដាញ spot monitor ភ្ជាប់មកជាមួយនឹងស្រាប់ដែរអញ្ចឹងវាជួយជូនដំណឹងនៅពេលដែលមានគ្រោះថ្នាក់មកពីផ្នែកចំហៀងហើយសម្រាប់ Territory 2023នេះគឺខ្ញុំមើលឃើញថាមានមុខងារមានប្រយោជន៍មួយទៀតសម្រាប់អ្នកដែលគាត់មានកូនតូចតូចណាគឺវាមានមុខងារជួយជូនដំណឹងពីគ្រោះថ្នាក់មកពីខាងក្រោយនៅពេលដែលយើងបើកទ្វារទាំងសងខាងនេះហើយចំពោះការថយរថយន្តមកខាងក្រោយ Territory ក៏ជួយជូនដំណឹងយើងដែរនៅពេលដែលយើងទៅជិតបុកប៉ះនឹងឧបសគ្គ Territory នេះដែរក៏មានមុខងារជួយជូនដំណឹងពីឧបសគ្គឬមួយក៏គ្រោះថ្នាក់ដែលមកពីខាងមុខក៏ប៉ុន្តែបើសិនជានៅក្នុងករណីដែលយើងជន់ហ្វ្រាំងអត់តន់អញ្ចឹងឡានវានឹងជួយជន់ហ្វ្រាំងឲ្យយើងស្វ័យប្រវត្តិតែម្ដង
តែបើសិនយើងនិយាយតាក់ទងជាមួយនឹងការបើក off road ឬមួយក៏បើកផ្លូវពិបាកវិញ Terrain នេះគឺវាជំនួយទៅដោយមុខងារ Hill Start Access ក៏ដូចជា Hill Descent Control អញ្ចឹងនៅពេលដែលយើងបើកឡើងចំណោតយើងឈប់លើចំណោតហើយយើងត្រូវការបើកចេញទៅមុខវាជួយអបហ្វ្រាំងប្រហែលជា2ឬក៏3 second ដើម្បីកុំឲ្យឡានរបស់យើងរេថយក្រោយហើយនៅពេលដែលយើងបើកចូលចំណោតវិញគឺវាមានមុខងារជួយកំណត់ល្បឿនក៏ដូចជាជួយអបហ្វ្រាំងដើម្បីកុំឲ្យឡានរបស់យើងនឹងរេមកខាងមុខលឿនខ្លាំងពេកហើយជាមួយគ្នានោះដែរ Terrain 2023គឺវាប្រើជាមួយនឹង Frank Disc 4គ្រាប់ហ្មងនៅលើកង់ទាំង4មុខក្រោយហ្នឹងហ្មងហើយវាជួយបន្ថែមជាមួយនឹង ABS ក៏ដូចជាមុខងារ ABD ឬមួយក៏យើងអាចហៅបានថាជាមុខងារបែងចែកសម្ពាធ Frank បែប Electronic ហើយមួយទៀតវាក៏មានមុខងារបញ្ជាការក្លាប់នៅលើផ្លូវកោងក៏ដូចជាផ្លូវរអិលហើយជាចុងក្រោយ Terrain 2023នេះគឺមានពណ៌រហូតដល់6ពណ៌ជាមួយនឹងតម្លៃផ្លូវកាចេញពី Ford Cambodia ខ្ទង់ $40,000 ដុល្លារជាងហើយក៏មានការធានារយៈពេល3ឆ្នាំឬមួយក៏100,000គីឡូហើយក៏មានសេវាកម្មជួសជុលចល័ត24ម៉ោងទូទាំងប្រទេសផងដែរក៏ដូចជាមានគ្រឿងប្រឡាស់ original ចេញពីរោងចក្រអ្នកបងមលុះក៏អាចបងមលុះបានដែរជាមួយនឹងលក្ខខណ្ឌងាយងាយជាពិសេសគឺអាចយកឡានចាស់មកផ្លាស់ដូរយកឡានថ្មីបានដែលយើងហៅថា trade in service ចុះអរគុណច្រើនមែនទេប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះកុំភ្លេចចុច follow page និង subscribe channel Va Auto មួយផង stay tuned and connect ជួបគ្នានៅក្នុងវីដេអូក្រោយទៀតជម្រាបលាបាទបាយបាយ